សួស្តីបងប្អូនទាំងអស់គ្នាសូមត្រឡប់មកកាន់ការរៀនភាសាអង់គ្លេសយើងម្ដងទៀតហើយបងប្អូនមានចាំពាក្យពេចន៍លើកមុនដែលយើងបានរៀនអត់ហ្នឹងហើយសូមបងប្អូនព្យាយាមកត់ពាក្យពេចន៍ដែលយើងបានរៀនទាំងបាល់ម៉ានទុកក្នុងសៀវភៅទៅហើយព្យាយាមមើលហងាយទៅបងប្អូនចេះហើយបាទសូមមើលបន្តទៀតជាងពាក្យនេះអានថា noodle noodle បើប្រែថាមី noodle ដាក់ដាក់រូបមីឲ្យហើយតាមថតថ្ងៃហ្នឹងបាទ noodle me សូមមើល I like to eat noodle I like to eat noodle ចាឲ្យខ្ញុំឲ្យខ្ញុំ like ចូលចិត្តខ្ញុំចូលចិត្ត to eat តាមពិតពាក្យ like តាមមានពាក្យ like ចឹងមានពាក្យ to ពីខាងក្រោយហើយហ្នឹងហើយចឹងខ្ញុំចូលចិត្ត eat eat ញ៉ាំខ្ញុំចូលចិត្តញ៉ាំឬក៏ខ្ញុំចូលចិត្តហូបហ្នឹង noodle noodle យើងរៀនមិញហ្នឹងគឺមីខ្ញុំចូលចិត្តញ៉ាំមី I like ខ្ញុំចូលចិត្តដល់ eat eat បើប្រែថាញ៉ាំខ្ញុំចូលចិត្តញ៉ាំ noodle noodle បើប្រែថាមីខ្ញុំចូលចិត្តញ៉ាំញ៉ាំមីហ្នឹងហើយអញ្ចឹងខ្ញុំដាក់ខ្មែរបើប្រែដែរដើម្បីបងប្អូនឆាប់យល់បានច្រើនកាន់តែជួយបងប្អូនបានច្រើន She sells noodle She sells noodle បងប្អូនឃើញពាក្យ sell ទេ sell មាន s ចឹងឡៃអេហ្នឹងបញ្ចេញសំឡេងមកបញ្ចេញសំឡេងចឹងខ្មែរឃើញខ្មែរខ្ញុំដាក់សហើយតនខិតចឹងអាហ្នឹងសហើយតនខិតហ្នឹងបានន័យថាបញ្ចេញសំឡេងវា She sells noodle She niggas she sinning niang មនុស្សស្រី niang niang sells sell លក់ចឹង niang លក់ noodle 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 me ចឹង niang លក់មី niang លក់មី she sells chair niang លក់កៅអី she sells book niang លក់សៀវភៅចឹងណាចឹង see niang ដល់ sell លក់ចឹង niang លក់ noodle noodle me ចឹង niang លក់ niang លក់មីហ្នឹងហើយបងប្អូនចំណាំទៅកត់ទុកក្នុងសៀវភៅដើម្បីចាប់ចេះ Many people eat noodle Many people eat noodle Many យើងរៀនពីវីដេអូលើកមុនហើយគឺបកប្រែថាច្រើនឬក៏ជាច្រើនដល់ people មនុស្ស Many people មនុស្សជាច្រើនយើងអត់និយាយថា people many ហ្នឹងអត់ត្រូវទេតែថា many នេះ many ជាគុណនាមអញ្ចឹងគុណនាមនៅក្នុងសាអង់គ្លេសតែងតែឈើនៅមុខនាមជានិច្ចនៅឈើនៅមុខនាមរហូតអញ្ចឹង people នេះនាមអញ្ចឹងថាគេដាក់ many គុណនាមនេះឈើពីមុខអញ្ចឹងគុណនាមឈើនៅមុខនាមជានិច្ចអញ្ចឹង many people មនុស្សជាច្រើនឬក៏មនុស្សយ៉ាងច្រើន eat ញ៉ាំមនុស្សយ៉ាងច្រើនញ៉ាំឬក៏មនុស្សជាច្រើនញ៉ាំ noodle noodle មីអញ្ចឹងមនុស្សជាច្រើនញ៉ាំមីញ៉ាំមីនឹងបានថាគេចូលចិត្តញ៉ាំមីហ្នឹងហើយអញ្ចឹងខ្ញុំបញ្យល់ឡើងនេះបន្តិចមែននេះហ្នឹងថាពីវាជាគុណនាមអញ្ចឹងគុណនាមគឺគេសេឈើនៅមុខនាមជានិច្ចអញ្ចឹង people ខាងនេះនាមអញ្ចឹងមែននេះ people មនុស្សជាច្រើនឥឡូវដូរខាងក្រោយក៏បានដែរមែននេះ book មែននេះ books សៀវភៅជាច្រើនមែននេះ cows គោជាច្រើន many students សិស្សជាច្រើនហ្នឹងហើយអញ្ចឹងគេប្រើគុណនាមអញ្ចឹងហើយបងប្អូនមានកន្លែងណាអត់យល់អីបងប្អូនអាច comment សួរបានហើយសូមបងប្អូនជួយចុច subscribe ហើយជួយចុចកណ្ដឹងផងដើម្បីទទួលបានវីដេអូមេរៀនរាល់ថ្ងៃបាទសូមអរគុណ